សូមជួយប្រាប់ខ្ញុំផងពេលនិងអូនស្ងួនកំពុងធ្វើអ្វីរវល់ឬទុំនេនឹកបងដែរទេថ្លៃដែលរងចាំចម្លើយពីស្រីយូរថ្ងៃហើយខ្យល់អើយសូមជួយប្រាប់នាងផងថាបែងដងនឹកអូនតែម្នាក់អើយចិត្តស្រីនឿយណាយខ្លាចមានគេប្រជែងខ្លាចស្នេហ៍ត្រូវខូចចិត្តម្នាក់ឯងព្រោះចង់ឡើយមេឃអើយប្រាប់ផងប្រាប់នាងផងថាខ្ញុំនៅយប់ថ្ងៃល្ងាចព្រឹករលឹកស្រីមួយចិត្តកាយកំព្រារងាដនដោភួយនឹកតែអូនមួយជាត្រួយបណ្ដោចិត្តបងសិនជាមិនបានអូនក្រជីវិតបងពិតរួមដូចមរណាបើសិនស្រីមិនស្នេហ៍ជួយប្រាប់បងផងណាកុំទុកឲ្យបងរងភាពឯកាចាំចំឡើមេឃអើយប្រាប់ផងប្រាប់នាងផងថាខ្ញុំនៅយប់ថ្ងៃងាចព្រឹករលឹកតែស្រីមួយចិត្តកាយកំព្រារងងាដំណស្រីម
ស្នេហ៍ជួយប្រាប់បងផងណាកុំទុកឲ្យបងរងភាពឯកាចាំចំឡើយមេឃអើយប្រាប់ផងប្រាប់នាងផងថាខ្ញុំបណ្ដោះចិត្តបង